មនុស្សដែលចេះហើយធ្វើជាគ្រូយើងនៅជុំវិញខ្លួនបងប្អូនកុំធ្វើខ្លួនឲ្យខ្លួនឯងនៅក្បែរសមុទ្រហើយប្រើពាក្យថាខ្វះអំបិលណាខ្ញុំពិតជាមានការសោកស្ដាយមែនទែនពេលដែលខ្ញុំមើលឃើញបុគ្គលម្នាក់ដែលនៅក្បែរគាត់បំផុតហើយមានបុគ្គលម្នាក់ហ្នឹងគឺជាមនុស្សដែលពូកែមនុស្សដែលសម្បូរបែបទៅដោយចំណេះដឹងបទពិសោធន៍ខ្ញុំខ្ញុំរៀនបានតិចខ្ញុំហ៊ានថាខ្លួនឯងបែបហ្នឹងខ្ញុំផ្លាស់ប្រែពីមនុស្សម្នាក់ដែលធម្មតាធម្មតាមកលើសពីធម្មតាត្រង់ខ្ញុំចេះធ្វើភាពសាមញ្ញរបស់ខ្លួនឯងមិនមែនផ្លាស់ប្ដូរពីធម្មតាទៅភាពអស្ចារ្យតែខ្ញុំផ្លាស់ប្ដូរធម្មតាមកភាពសាមញ្ញរបស់ខ្លួនឯងដោយសារខ្ញុំដឹងថាខ្ញុំចេះស្រូបចេះទាញអ្វីអ្វីដែលគេពូកែជាងខ្ញុំគេចេះជាងខ្ញុំខ្ញុំយកមកហាត់រៀនដើម្បីបង្វឹកខ្លួនឯងឲ្យក្លាយទៅជាមនុស្សមួយដែលប្រែការកើតបងប្អូនដឹងទេខ្ញុំគឺជាមនុស្សម្នាក់ដែលអត់ចេះភាសាអន្តរជាតិទេពេលដែលខ្ញុំចង់ទៅរៀនប្រើ Google ប្រើប្រព័ន្ធ technology ប្រើប្រព័ន្ធអ៊ីនធឺណិតប្រើប្រព័ន្ធ social media ទាំងអស់បងប្អូនឃើញខ្ញុំនិយាយប្រហែលបងប្អូនគិតថាខ្ញុំចេះតាមពិតគឺជាពាក្យដែលខ្ញុំចំណាំមួយពាក្យមួយពាក្យតែប៉ុណ្ណោះវាអនិច្ចាត្រង់ថាចូលទៅមើលចូលទៅធ្វើអ្វីនៅក្នុងបណ្ដាញសង្គមខ្ញុំត្រូវប្រើខ្លួនឯងខ្លាំងជាងអ្នកដែលចេះរាប់ម៉ឺនដងពីព្រោះយើងអត់ចេះយើងត្រូវចំណាំយើងត្រូវហត់គេចេះគេប្រើពេលតែ1ម៉ោងយើងអត់ចេះយើងត្រូវប្រើពេល24ម៉ោងក្នុងការហាត់រៀនពេលដែលខ្ញុំឃើញអ្នកណាម្នាក់ចេះក្បែរខ្ញុំខ្ញុំទៅហាត់រៀនពីគេហើយពេលដែលគេរៀនលឿនខ្ញុំតែងតែប្រាប់ខ្លួនឯងថាOK តឲ្យគេទៅមុនយើងទៅគេទៅមុនយើងគេអាចឈប់នៅចំណតណាមួយយើងទៅយើងកុំឈប់ដោយភ្លៀងរលឹមប្រឹងទាំងយប់ទាំងថ្ងៃអភិវឌ្ឍខ្លួនច្បាប់ពាក់ព័ន្ធនឹងអ្វីដែលយើងចង់ត្រូវតែរៀនចង់មិនចង់ត្រូវតែរៀនត្រូវតែចាំត្រូវតែចំណាំត្រូវតែកត់នេះដើម្បីឲ្យកុំឲ្យមានពាក្យមួយម៉ាត់ដោយចាស់ចាស់ពោលថានៅក្បែរទន្លេតែខ្វះទឹកសាបខ្ញុំខ្លាចពាក្យមួយម៉ាត់ហ្នឹងណាខ្លាចដល់មែនតើខ្ញុំព្យាយាមទៅក្បែរអ្នកចេះអ្នកដឹងខ្ញុំព្យាយាមទៅក្បែរអ្នកសម្បូរធនធានធនធានចំណេះវិជ្ជាធនធានហិរញ្ញវត្ថុធនធានពេលវេលាធនធានសេចក្តីសុខធនធាននៅសុខភាពធនធានសុភមង្គលខ្ញុំព្យាយាមហាត់រៀនពីគេថាតើគេសម្បូរធនធានហ្នឹងគេធ្វើយ៉ាងម៉េចបានគេសម្បូរអូគេប្រកែកជាងយើងយើងអន់កន្លែងនេះមករៀននៅកន្លែងនេះយើងខ្វះអូគេលឿនដោយសារគេធ្វើអញ្ចេះទៅហាត់រៀនពីព្រោះមនុស្សកើតមកតទេដូចគ្នាអ្នកណាអ្នកណាក៏រៀនបានចេះក៏ប៉ុន្តែខ្ញុំទទួលស្គាល់ថា IQ ពីកំណើតសែនពីកំណើតក៏ជាមួយផ្នែកដែរក៏ប៉ុន្តែខ្ញុំជឿលើអ្វីដែលកើតមានពិតដែលអាចធ្វើបានពិតខ្ញុំអត់ជឿលើអ្វីដែលមើលមិនឃើញในផ្នែកទេនេះបណ្ដាំពីខ្ញុំធ្វើខ្លួនហាត់រៀនពេលមនុស្សក្បែរជុំវិញកុំឲ្យគេថានៅក្បែរសមុទ្រតែខ្វះអំបិលនៅក្បែរទន្លេតែខ្វះទឹកសាប